កិច្ចប្រជុំពិនិត្យវឌ្ឍនភាពការងាររបស់គណៈកម្មការស្របសម្រួលដោះស្រាយវិវាទអ្នកសារព័ត៌មានជាមួយនឹងក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោសែនបានធ្វើឡើងនៅព្រឹកថ្ងៃទី8ខែកញ្ញាឆ្នាំ2020ក្រោមអធិបតីភាពអាយដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាននិងវត្តមានអាយដាមគីតិចប្រធានក្រុមមេធាវីរាជរដ្ឋាភិបាលនិងជាប្រធានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោសែនគណៈកម្មការស្របសម្រួលដោះស្រាយវិវាទអ្នកសារព័ត៌មានមានអាយដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធជាប្រធាននិងមានអនុប្រធានចំនួន4រូបក្នុងនោះមានអនុប្រធានអចិន្ត្រៃយ៍1រូបគឺអាយដាមជាកៅចិន្តាទីប្រឹក្សាក្រសួងនិងជាប្រធាននយោបាយកថានីតិកម្មក្រសួងព័រមៀនជាមួយនេះក៏មានសមាជិកចំនួន18រូបក្នុងនោះដែរក៏មានសមាជិកមកពីស្ថាប័នសារព័រមៀនចំនួន4រូបរួមមានក្លឹបអ្នកកសែតកម្ពុជាសហភាពសហព័ន្ធអ្នកកសែតកម្ពុជាសមាគមអ្នកសារព័ត៌មានកម្ពុជាដើម្បីសេរីភាពនិងសមាគមកម្ពុជាការពារអ្នកកសែតអាយដាមជាកៅចិន្តាទីប្រឹក្សាក្រសួងនិងជាប្រធាននយោបាយកថានីតិកម្មក្រសួងព័ត៌មានបានធ្វើរបាយការណ៍ជម្រាបជូនពីលទ្ធផលនៃការទទួលពាក្យបណ្ដឹងចាប់ពីថ្ងៃទី5ខែកុម្ភៈឆ្នាំ2020រហូតដល់បច្ចុប្បន្នមានបណ្ដឹងជាលីលាក់អសរឆ្លងតាមក្រសួងស្ថាប័នចំនួន5ករណីបានដោះស្រាយរួចរាល់ចំនួន4ករណីបណ្ដឹងជាលីលាក់អសរឆ្លងតាមអង្គភាពចំនួន3ករណីបានដោះស្រាយរួចរាល់បណ្ដឹងដោយអាជ្ញាធរមូលដ្ឋាននិងសមត្ថកិច្ចគ្រប់លំដាប់ចំនួន1ករណីបានដោះស្រាយរួចរាល់បណ្ដឹងផ្ទាល់មាត់ចំនួន6ករណីបានដោះស្រាយរួចរាល់ជាចុងក្រោយនេះកាលពីថ្ងៃទី1ខែកញ្ញាអាយដាមហុយវណ្ណៈប្រធានសហភាពសហព័ន្ធអ្នកសារព័ត៌មានកម្ពុជាបានដាក់ពាក្យមកក្រសួងព័ត៌មានដើម្បីស្នើសុំអាយដាមរដ្ឋមន្ត្រីពិនិត្យលើរបាយការណ៍ស្ដីពីស្ថានភាពអ្នកកសែតមួយនៅខេត្តកំពង់ឆ្នាំងករណីនេះនាយកដ្ឋាននីតិកម្មកម្ពុជាពិនិត្យអាយដាមគីតិចមានប្រសាសន៍លើកឡើងថាចាប់តាំងពីមានគណៈកម្មការស្របសម្រួលដោះស្រាយវិវាទអ្នកសារព័ត៌មានបានបង្កើតឡើងកាលពីខែកុម្ភៈឆ្នាំ2020រហូតមកដល់ពេលនេះក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោសែនមិនទាន់ទទួលការការពារចំពោះអ្នកសារព័ត៌មានដែលមានកំហុសនៅឡើយប៉ុន្តែគ្រាន់តែមានចំណុចខ្លះបានធ្វើការផ្លាស់ប្ដូរយោបល់គ្នាជាមួយនឹងក្រុមការងារក្រសួងព័ត៌មានពាក់ព័ន្ធទៅនឹងអ្នកសារព័ត៌មានដែលមានបញ្ហាដោយមិនគោរពតាមក្រមសីលធម៌វិជ្ជាជីវៈបានត្រឹមត្រូវគណៈកម្មការមានភារកិច្ចសម្របសម្រួលវិវាទរបស់អ្នកសារព័ត៌មានបានចុះបញ្ជីនៅក្រសួងព័ត៌មានដែលត្រូវទទួលរងការប្តឹងតវ៉ាពីភាគីពាក់ព័ន្ធក្នុងពេលបំពេញវិជ្ជាជីវៈទទួលពាក្យបណ្តឹងរបស់អ្នកសារព័ត៌មានដែលមានវិវាទក្នុងពេលបំពេញវិជ្ជាជីវៈពិនិត្យសិក្សាអំពីអង្គហេតុនិងអង្គច្បាប់លើបណ្តឹងនីមួយៗជូនថ្នាក់ដឹកនាំសម្រេចជាមួយនេះធ្វើការពិគ្រោះយោបល់ដើម្បីពិភាក្សាអំពីបញ្ហានានាដែលអាចកើតមានជាយថាហេតុមុននឹងចេញផ្សាយអត្ថបទព័ត៌មានទាក់ទងទៅនឹងបញ្ហារសើបសម្របសម្រួលក្នុងការបញ្ជូនពាក្យបណ្ដឹងរបស់អ្នកសារព័ត៌មានមានវិជ្ជាជីវៈទៅក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោសែនគណៈកម្មការនេះក៏តាមដានការអនុវត្តនីតិវិធីបណ្ដឹងនីមួយៗតាំងពីដើមរហូតបញ្ចប់និងធ្វើរបាយការណ៍ជាទៀងទាត់ដល់ថ្នាក់ដឹកនាំអាយដាមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធមានប្រសាសន៍ថាកិច្ចប្រជុំនេះធ្វើឡើងរយៈពេល6ខែម្ដងដើម្បីពិនិត្យវឌ្ឍនភាពការងាររបស់គណៈកម្មការស្របសម្រួលដោះស្រាយវិវាទអ្នកសារព័ត៌មានតាមរយៈកិច្ចការងារនេះក្រុមការងាររបស់ក្រសួងព័ត៌មានបានទទួលពាក្យបណ្ដឹងមួយចំនួនទាក់ទងនឹងអ្នកសារព័ត៌មានហើយរាល់ពាក្យបណ្ដឹងទាំងអស់នោះខាងនាយកដ្ឋាននីតិកម្មក្រសួងព័ត៌មានបានធ្វើការពិនិត្យជាមុនសិនបើជាកំហុសរបស់កាសែតដែលរញ៉េរញ៉ៃគឺមិនដាក់ជូនក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោសែនធ្វើការដោះស្រាយនោះទេដោយសារអ្នកកសែតឥឡូវមានច្រើនបែបណាស់ក្នុងការកំណត់ឲ្យបានច្បាស់លាស់ដូច្នេះរាល់សំណើដែលក្រសួងពិនិត្យឃើញថាមានភាពសមស្របដើម្បីឲ្យមានការជួយពីមេធាវីទៅក្រសួងបញ្ជូនទៅពិនិត្យនិងជួយដោះស្រាយការពីអ្នកសារព័ត៌មានដែលធ្វើកិច្ចការងារប្រកបដោយវិជ្ជាជីវៈត្រឹមត្រូវតាក់ទងទៅនឹងចំណុចសំខាន់ៗនៃកិច្ចប្រជុំគណៈកម្មាធិការស្របសម្រួលដោះស្រាយវិវាទរបស់អ្នកសារព័ត៌មាននេះដែរអាយដាមគីតិចប្រធានក្រុមមេធាវីរាជរដ្ឋាភិបាលនិងជាប្រធានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោសែននិងអាយដាមមីសុភ័ណ្ឌអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងព័ត៌មានបានធ្វើការបញ្ជាក់បន្ថែមជាបន្តបន្ទាប់ថាជំរាបថាថ្ងៃនេះក្រសួងព័ត៌មានបានរៀបចំជួបប្រជុំជាមួយនឹងក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោគោលដៅនៃការប្រជុំនេះគឺពិនិត្យទៅលើវឌ្ឍនភាពនៃការអនុវត្តការងារកន្លងមកដែលសម្ដេចតេជោបានសម្រេចផ្ដល់សេវាមេធាវីស្ម័គ្រចិត្តសម្ដេចតេជោជួយចំពោះអ្នកសារព័ត៌មានដែលប្រកបវិជ្ជាជីវៈគោរពក្រមសីលធម៌ត្រឹមត្រូវនៅពេលដែលគាត់មានបញ្ហាកើតឡើងដោយសារការបកកជីវៈនេះថ្ងៃនេះ
chụp buộc nhau nhau miền sẽ đây thì đi đã xa ai đồng rộn trái cái xung quanh đồng miền bàn điệp trong ca và chôm đi lang là bài tụt bình đất cách ca bỏ dương được ọc nia ai chỉ lật tập hòa lên cứ tha cao bị miền cách xa ca nia mó cứ tha dương bàn cho ruộng thưa ca ọc rung có đồ chìa này nôm đã đo xa bỏ miền khá thưa cách ca và câu chuyện vẽ nắng bàn lò tràn cái tầm rung bàn lò tràn được non là bài ca bánh mình ní cái xuống bàn thưa là bài ca này khang non gửi ra tràn khi nhom mình chạm thà bảo mạn ở thế có vật tay mình toàn là chia vận đăng là lão thế có đặt chia sầm nông bơ ca sna là bọn nhẹ xa bỏ là miến sông cái xuống nắng chui chui từ lưỡi bánh hà tôi thì mình toàn khai từ chia bản đăng và đăng đặt là ca là lão gì chia sầm nông po là bọc nhóm cứ tha sầm nông po đó bọn ôn nhẹ xa po miến cứ tha để pê thưa sự cam hiệp càng nghe nắng cứ tha cổ rút tay từ lưỡi cho bắp xa po miến nâng cầm sa là thoa để cả bà con chia vẽ tới cứ tha nắng ban lò tầm tại bình miến bánh hà cả là gì bạn mấy nick trong ban sna từ Adam Ron Trey đã là và sân chia miền cà riệp trong chia sẻ khá là lá muối để bay plak đồ đó cho bỏ lại kia từ bên từ máu với chỉ cà là ổ và xong anh nhà chuẩn riệp chuẩn phong đá là nick cứ chia cách bên trong xăm máy nhà rồi bỏ cái nặng cam ca lo sợi vì việt nhà xa bỏ miền đòi từ tour ban cà ai gặp hiệp đặc phong phu rồi bỏ sầm đại đại chôn nhiều rộn mình tới được non ca bắt đầu chăm nuôi này pleasure bắp chia mê thủy vi rồi bỏ sầm đại đại chôn được non ca bắt đầu chia chăm nuôi pleasure bắp đòn nhẹ xa bỏ rồng miến đài sọp cho bắp đài bầm pin bị chia chỉ vẹt bạc cọp đòi hiệp trầm tới hồi từ tour ban lên vì việt này bị chia chỉ vẹt nỉ chúng kịch bạch chôm rồi bỏ cầm ca nghe tiếng pí rồi viên cái xuồng bỏ rồng miến nâng cầm mê tử vi smart cho sầm đại đại chú cứ dương bị chôm sầm mảnh nông dạ về vào mùa khai mà đón là bay pin nít từ lừa vật nạ phết ca nghĩa đá cầm ca nghĩa anh vót hơi nâng sầm lại bàn cả lòng mực hay đôi giày đom đầm nạ bạch thiên cầm mê tử vi smart cho sầm đại đại chú ba miền bắc sài chấn rồi hôn mà đòi pin nít pì khai cùng phe rồi hôn mà đòi khai cả nhà nít cư dương từ tour ban bị mình đăng sập rộp chấm nuôn đập bầm bầy hói còn tái tam ca bị nứt rồi bỏ cầm ca nghe bài chạy cái tê cái đôi chia này dục than nịch tịch cam rồi bỏ cái xuống dương khơi thà phía trán vì mình men chia bản đăng đầm bầy sna sông ca đó chia chấm nuôi này phải cho ba chia bị xét chấm nuôi mê thì vì để chia bản đăng đầm bầy ói cái xuống bỏ rồng miến cái đôi chia cầm mê thì vì mà chờ bỏ sông đại để chỗ bị nứt lòng ca chui sầm rộp sầm rú cái đôi chia bị nứt từ lơ ông hẹn ông cho ba hơi dương bị nứt khơi thà rồi sầm nồng bơ từng ăn nước bia của anh ta chia sầm nồng bơ được nồng cà bắt đầu chia rồi và bắt xa phải cho bác cái đôi chia sầm rộp sầm rôn từ lời cạn này đài miền vị việt rồi viên phía kỳ bẹ toàn nâng hơi từng tâm từng nút của miền cạn này mùi chùm nuốn đài dương từ tài từ tuổi bán hơi dương cặp bông tài bình nhật bình thèm tiệt phong đài hơi được nồng cách bạch chung bậc mạnh ní ông bạch chung các bạn ai gặp hiệp kia từ lời cạch cà สำคัญมวยจำนวนตีมวยดำใบเอากาปะดอเซวาจำนวนภายในฉบับเจ็บิเซเซวากาปะดอเมทูวีสำหรับเนี่ยประกอบไปจีวิสาปอร์มีนได้ตรมตรายตัดตัวบันดังนี้คือกระซูงปอร์มีนก็โดยจีเมทูวีสมัชชาระบาสมัยได้โจบานไอกับเพียบเขียนหรือขนมกาบางแวะบันดอบันดาลแต่เอาเนี่ยสาปอร์มีนดำใบเชียบอัมพีนิตเตวิธีในขนมกาสนาส้มก็โดยเชียปัดดอลในจำแนดังอัมพีกาประกอบไปเชียจีเวียสาปอร์มีนดำใบเชียเวียงวิเวียในขนมกาประกอบไปเชียจีเวียเยอะในเปลคางหมกนี่ตีปีองไปจุ่มกับบานไอกับเพียบเขียนตามสำนาระบาเกรมเมทูวีสมัยได้โจในขนมกาซับไซการไต่ตัวลมตัวเลี้ยในกาดอลไซวาเมทวีสมัชชาสันไดได้โจจมปูไปเจียบรอดไกรคร้อเจียบิเซสตรายไกรคร้อการไต่ตัวลมตัวเลี้ยตามระยะประปอนซับไซแต่อ๋อโดยกรมเมทวีบาสนาส้มออยกระทรวงปรมีนช่วยจมรนการนี้สนาส้มแต่ดอลเนศาปรมีนแตงสถาบันรอดแตงสถาบันไอเกจุนนั้นใบซับไซ
កិច្ចការនៅក្នុងការផ្ដល់មេធាវីស្ម័គ្រចិត្តចំពោះប្រជាជនក្រីក្រជាពិសេសស្ត្រីក្រីក្រហ្នឹងឲ្យកាន់ទូលំទូលាយដើម្បីឲ្យប្រជាពលរដ្ឋក្រីក្រជាពិសេសស្ត្រីក្រីក្រហ្នឹងទទួលបានសេវាជំនួយផ្នែកផ្លូវច្បាប់ប្រកបដោយយុត្តិធម៌ទៅតាមអង្គហេតុនិងតាមអង្គច្បាប់ដែលមេធាវីសម្ដេចតេជោកំពុងតែអនុវត្តរាល់ថ្ងៃផងដែរហើយជាចុងក្រោយក្រមការងារនៃក្រសួងព័ត៌មានក៏ដូចជាក្រមមេធាវីបន្តបដិញ្ញាចិត្តនៅក្នុងការសហការគ្នាកាន់តែប្រសើរឡើងតាមរយៈនៅក្នុងការបង្កើតនៅក្រម Focus Person ដើម្បីឲ្យទំនាក់ទំនងនៃការធ្វើការជាមួយគ្នានឹងកាន់តែឆាប់រហ័សកាន់តែមានប្រសិទ្ធភាពដើម្បីជួយសម្រួលផ្ដល់សេវាជំនួយផ្លូវច្បាប់ដល់អ្នកសារព័ត៌មានរបស់យើងនឹងឲ្យកាន់តែប្រសើរឡើងបាទសូមអរគុណ